បាទបាយគ្នាមិនទេបាទបាទយើងរាប់អានគ្នាហើយណាមួយគ្នាស្លូតបាទបាទបាទចាប់ឲ្យមួយឯងសាច់ដេញបាទយ៉ាឯងគូព្រោះតែគាត់ថាថាក្បាច់ហ្នឹងមិនដែរបងមកវិញបាទបាទនិយាយរំទៅការប្រកួតខ្ញុំចង់ក្រោយគឺឈ្នះកីឡាករអីរងហ្នឹងយើងហៅថាថាឈ្នះមិនទឹកបាទឈ្នះមិនទឹកប៉ុន្តែវាមិនទៅធំបាទសារថាខ្ញុំនឹងចាក់ចាក់ទៅស្មៃសុំតែបងខ្ញុំបាននិយាយហើយមុនតាមមកទទួលបាទអត់ទទួលតាមទៀតទៀតទេណាបាទថានឹងសងំសម្រោឲ្យទូនឹងទទួលបាទចិត្តយ៉ាងមិនប្រចិត្ត2បាទខ្ញុំទទួលការបាទតែខ្ញុំថានេះដល់មក308ប្រកួតម៉ារ៉ាតុងនេះជាឱកាសមួយដែរបាទហើយខ្ញុំមានអត់អីដែរមានឱកាសឥឡូវនេះមានឱកាសដែរថាមានគ្រុឌបាទពួកម៉ារ៉ាតុងចាំមួយនោះផ្ដល់ឱកាសយើងចូលរួមបាទអញ្ចឹងយើងចូលរួមអស់សមត្ថភាពបាទអរគុណបាទបាទបងបងអាចស្ដាប់ខ្ញុំសុំសួរដូចជាស្ងាត់ប្រហែលខ្សែក្រវ៉ាត់បងថ្ងៃខ្សែក្រវ៉ាត់បងសល់ប្រហែលបាទខ្សែក្រវ៉ាត់ខ្ញុំ4នៅសល់តែ4បាទនៅសល់តែ4អូអត់ទាន់ដំបូងមួយតែដូចជាប់ដំបូងទេបងអឺទាំងអស់5ប៉ុន្តែគឺខ្មែរលើខ្ញុំបាក់ខ្ញុំចូល1បងណយចាញ់បងណយខ្ញុំក្រោយតែកាលពួកបងមកត្រៀមខ្លួនមកទេបងបាទខ្ញុំត្រៀមខ្លួនបានពីអតីតបាទបាទបាទហើយបងស្គាល់ដៃពីវិញបាទស្គាល់ហើយបាទហើយជំនាញកោដូចជាធ្លាប់ប៉ះជាមួយនឹងកូនសាស្ត្របងដែរទេបាទឈឺល្វីបាទហើយមិនអាចខ្ញុំទៅគាត់មានអូកពុះពុះពុះបាទហើយជំនាញនឹងគាត់មិនដែរបាទនិយាយទៅគាត់នៅក្មេងកំឡុងប៉ុន្តែសម្រាប់ខ្ញុំគឺมันបញ្ហាគឺឡើងទៅសាច់ដូចគ្នាបាទឡើងទៅដឹងទៅវាយវិញហើយបើសិនជាជួបគ្នានៅវគ្គដែរព្រោះបងឡើងទៅជួបជាមួយនឹងបងប្រុសអង្គរៈមិនដែរបងនិយាយទៅគឺឲ្យវាយអស់ពីសមត្ថភាពទៅបាទអង្គរៈមកគេណាវាយអស់ពីសមត្ថភាពនេះគឺជាកោបាទបាទខ្ញុំសូមជាការប្រគល់មកទៅធម្មតាបងទទួលប្រគល់ឯខ្ញុំខ្ញុំអត់ទទួលបាទខ្ញុំអត់ទទួលមកខ្មែរខ្មែរតែនេះជាការប្រគល់បាទប្រគល់ជាលក្ខណៈរបស់សកវត្តឬរបស់បណ្ដាំឡានហ្នឹងខ្ញុំចូលរួមបាទបាទឲ្យតែមានបរទេសប៉ុន្តែវាខ្មែរខ្មែរខ្ញុំអត់ចូលរួមបងក្រៅគាត់ឲ្យតែធំបាទឲ្យតែធំបងយើងប្រគល់តាមលក្ខណៈមិត្តភាពធម្មតាមិត្តភាពគឺខ្ញុំអត់ប្រគល់ទេបាទបងគ្រប់ជួបបងអង្គរៈឯងគ្រប់គ្រប់ប្រហែលដល់ដល់ជា1ម្ដងបាទលទ្ធផលមិនដែរឈ្នះឈ្នះបន្ទុកឈ្នះបន្ទុកគាត់ទៀតបាទឥឡូវមកតាមជួបគ្នាដល់គីឡូ8នេះទៀតហ្នឹងហើយហ្នឹងហើយអរគុណច្រើនបងចាំក៏យើងពួកយើងរកអាចដែរបាទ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 ឲ្យគ្នាមិនទេបាទបាទយើងរកអានគ្នាហើយណាមួយគ្នាស្លូតបាទបាទលើចាប់ឯងតែយើងត្រូវតែពេញពេញកតាបកតិចតាបកិច្ចជំនួយមាត់ជូនមហាជនអ្នកគ្រប់គ្រងហើយចង់ក្រោយបងមានពាក្យអីជូនទៅមហាជនយើងបាទឲ្យផ្សេងផ្សេងរបស់យើងជុំក្រោយបាទមានបងប្អូនមានខេត្តតកែវមកចូលរួមផងចូលនឹងទស្សនាបានច្រើនកុកជីបាននៅកម្មវិធីចាំមកហើយនឹងទូទៅផងជំនឿក្រៅទៅបាទអរគុណច្រើនបងតែវត្តបានលើនេះ
ណានីមីមកតែទៅនីមីមកទៀតអេខ្សៃទៅចង់ប៉ះចង់ចង់ប៉ះខ្ញុំចង់ទៀតហាន់ខំតៃហាន់ខំតៃខ្សៃឆៃដេនីមីឲ្យអស់ជាតិជាមួយជាមួយទៅឯងជាមួយជាមួយបងនិយាយឡានម៉ែតូនខាងចាំជួយគេបានមិនដល់មិនដល់ទូបងគាត់បងយកឆ្នាំគាត់ចាំជួបនឹងចាំនឹងយ៉ាងគាត់បានទទួលសំណើនេះបាទគេនឹងវាដាក់ដៃគាត់គាត់ជិតរួយគេជិតរួយបាទយើងចាំចង់បានយើងត្រូវតែគ្រប់បាទមិនយកថារឺមិនគ្រប់គល់ឲ្យមិនវាយវិញសំខាន់គឺជាប្រៃប្រោយើងអាចបាច់ប្រោទីគឺត្រូវជួបគ្នាបាទអាចជួបគ្នាឬទៅមិនឆ្នាំចាញ់ក៏លុយធំបាទមិនអត់ជិតរួយ